្រីម្នាក់ទាញទ្វាររបងស្រាប់តែរបើកមករលំសង្កត់ពីលើបណ្ដាលឲ្យបាត់បង់ជីវិតភ្លាមភ្លាមនៅមុខផ្ទះបងប្អូនជាទីគោរពរាប់អានទ្វាររបងមួយក្រុងត្រូវបានរលំសង្កត់ស្ត្រីម្នាក់បណ្ដាលឲ្យបាត់បង់ជីវិតទាំងគួរឲ្យសោកស្ដាយបំផុតករណីទ្វាររបងរលំសង្កត់នេះដោយសារតែការទាញរបស់គាត់ដោយមិនមានការប្រុងប្រយ័ត្នការទាញដែលមិនមានការប្រុងប្រយ័ត្ននេះហើយដែលបង្កឲ្យគ្រោះថ្នាក់ដល់អាយុជីវិតផងដែរពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរក៏សូមអំពាវនាវដល់បងជាងជាងជាងដែកទាំងអស់គួរតែមានករណីការពារក៏ដូចជាផ្សារឲ្យបានជាប់ជាប់ជាពិសេសនៅទឹកម្សានៃទជាទ្វារក៏ដូចជាការដាក់ទ្វារឲ្យបានជាប់ល្អពីព្រោះថាអ្នកដែលជួលជាងជាងមកគឺដើម្បីសង្ឃឹមថាមានករណីធ្វើបានដោយសុវត្ថិភាពដោយមិនប្រើប្រាស់ទៅបង្កឲ្យគ្រោះថ្នាក់ដល់អាយុជីវិតជាដើមដូចជាករណីនេះអញ្ចឹងស្ត្រីម្នាក់គាត់បានបាត់បង់ជីវិតទាំងគួរឲ្យសោកស្ដាយបំផុតបន្ទាប់ពីទ្វាររលំសង្កត់ទៅលើគាត់ស្ត្រីម្នាក់ទាញទ្វាររបងរបើករលំសង្កត់បណ្ដាលឲ្យបាត់បង់ជីវិតនៅនឹងកន្លែងហេតុការណ៍នេះបានកើតមានឡើងកាលពីថ្ងៃទី3ខែសីហាឆ្នាំ2021នៅចំណុចភូមិកប់ភ្លោកសង្កាត់ភ្លើងឆេះរតេះខណ្ឌកំពូលនារីជាធានីភ្នំពេញជនរងគ្រោះមានឈ្មោះជួងសុំភេទស្រីអាយុ46ឆ្នាំមុខរបរមេផ្ទះមុនពេលកើតហេតុគេបានឃើញស្ត្រីរងគ្រោះបានមកទាញទ្វាររបងបើកនិងសារ៉េឲ្យបានត្រឹមត្រូវតែដោយសារតែការទាញនោះផុតកលឹះទ្វារក៏រលំសង្កត់សង្កាន់ទៅលើគាត់បណ្ដាលឲ្យបាត់បង់ជីវិតភ្លាមៗតែម្ដងហើយភ្លាមៗនោះបងប្អូនប្រជាពលរដ្ឋនៅក្បែរខាងឃើញក៏បាននាំគ្នាជួយទាញជួយរុញដើម្បីជួយជន់រងគ្រោះនៅក្នុងនោះផងដែរគឺដើម្បីលើកទ្វារចេញប៉ុន្តែជាអកុសលជន់រងគ្រោះបានបាត់បង់ជីវិតទៅហើយបើយោងទៅតាមសមត្ថកិច្ចមូលដ្ឋានចូលទៅដល់កន្លែងកើតហេតុក៏ដូចជាអាជ្ញាធរមូលដ្ឋាននិងបងប្អូនប្រជាពលរដ្ឋដែលបានឃើញនៅក្នុងហេតុការណ៍នោះបានបញ្ជាក់ថាពិតជាត្រូវរលំទ្វារសង្កត់ទៅលើជនរងគ្រោះពិតមែនហើយចំពោះជនរងគ្រោះដែលបាត់បង់ជីវិតត្រូវបានប្រគល់ឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យទៅតាមប្រពៃណីករណីរលំទ្វារនេះក៏សូមផ្ដាំផ្ញើទៅកាន់បងបងជាងជាងដែលជាជាងដែកជាងផ្សារដែកសូមមេត្តាប្រុងប្រយ័ត្ននិងធ្វើដោយការយកចិត្តទុកដាក់ពីព្រោះថាដូចជាករណីនេះអញ្ចឹងជីវិតរបស់មនុស្សម្នាក់ម្នាក់ថ្លៃណាស់បើសិនជាមានការធ្វេសប្រហែសអាយុជីវិតរបស់គេប្រកបជាបាត់បង់ដោយសារតែបញ្ហាការធ្វេសប្រហែសរបស់ជាងជាងតែម្ដងដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like